ដួលងើបដួលងើបមានអីឈឺអអ្វីដែលឈឺនោះគឺយើងដួលហើយមិនប្រងើបបើដូចនឹងខ្ញុំហិសមអស់ហើយពុកម៉ែបងប្អូនអើយដួលក្រោកដួលក្រោកនោះគ្មានភៀបជោគជ័យណាដែលมันមានភៀបបរាជ័យពីក្រោយខ្នងទេពុកម៉ែបងប្អូនចា៎ឥឡូវជួបជាមួយនឹងខ្ញុំឆាកណ្តោនអណ្ដាតធាចា៎គ្រឿងសំនឹងខ្ញុំមានអណ្ដាតធាជាមួយនឹងអា អឺចង្ការវាខាងក្រោមជាមួយនឹងពពុះវាហ្នឹងជាប់គ្នាកាប់កងកងរួចហើយក៏មានជាមួយនឹងកលក្រៃហាន់ជាមួយខ្ទឹមសខ្ទឹមក្រហមមានរំដេងស្លឹកក្រូចសើជាមួយនឹងម្ទេសពុកម៉ែបងប្អូនចា៎រួចហើយក៏បន្ថែមរសជាតិឆ្ងាញ់ជាមួយនឹងសៀងពុកម៉ែបងប្អូននេះសៀងនេះអ្នកមិនធ្វើខ្លួនឯងទេចាចំនួនមួយកូនចានចារួចហើយក៏មានជាមួយនឹងស្លឹកម្រះប្រូវពុកម៉ែបងប្អូនចា រ oi ហើយឥឡូវគ្រឿងសំយើងមានគ្រប់គ្រាន់ហើយយើងធ្វើការចាប់ដើមដាក់ឆាគ្រឿងយើងសិនណាពុកម៉ាយបងប្អូនដាក់ខ្លាញ់ញើងក្រៅហើយយើងធ្វើការឆាគ្រឿងហើយនឹងខ្ញុំញែកធាងមុខមហូបទាំងអស់គឺអ្នកខ្ញុំឲ្យប្រើរខ្លាញ់ច្រើនទេពុកម៉ាយបងប្អូននឹងខ្ញុំប្រើមកល្មមចា៎ការណាយើងដាក់ខ្លាញ់ច្រើនពេកទៅវាធ្វើឲ្យវាត្លន់ឥឡូវគ្រឿងយើងបានឆារួចរាល់ហើយយើងធ្វើការចាក់សៀងចា៎គ្រាមីយើងធ្វើការចាក់សៀងឲ្យយើងគោវត្តគោវត្តទៅកុំខ្វល់ពីសំដីអ្នកដតៃអ្នកចិត្តខានចា៎ អើគ្រឿងយើងមកក្រៀមហើយយើងធ្វើការចាក់សាច់ទាចូលពុកមែបងប្អូនរួចហើយគេចាក់ជាមួយនឹងទឹកប្រេងខ្យងហើយនឹងប៊ីចេងស្កររត់ឌីបន្តិចចូលគ្នាពុកមែបងប្អូនចាក់ចូលទៅចារួចហើយក៏ធ្វើការឆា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 រួចហើយក៏ធ្វើការចាក់ទឹកស៊ីអ៊ូចូលនាងខ្ញុំបានប្រើទឹកត្រីយីពុកមែបងប្អូននេះសាតែសៀងនឹងខ្ញុំនឹងបានត្រាំជាមួយនឹងទឹកត្រីរួមរាល់ហើយ ចាឥឡូវអឺស្លលយើងឆាមកទទួលហើយយើងធ្វើការដាក់ទឹកសាបចូលបន្តិចដើម្បីរងាស់សាច់ធាយើងអត់វាភុយឥឡូវយើងចាប់ផ្ដើមបတ်គំរប់ចាបတ်គំរប់មួយសន្ទុះសិនទៅឥឡូវអឺសាច់យើងបတ်មួយសន្ទុះហើយយើងធ្វើការបើកគំរប់រួចហើយក៏យើងធ្វើការគោវិតគោវិតបន្តទៀតទៅបងមែបងប្អូនឆាត្រឡប់ទៅត្រឡប់មកអញ្ចឹងទៅចាលើសំឡោយើងក្រៀមហើយយើងឆាទាល់តែសំឡោយើងក្រៀមរួចហើយយើងធ្វើការចាក់ជាមួយនឹងអឺ ស្លាក់ម្រះប្រោជូលចាហើយនឹងឆាស្អាតទីនឹងខ្ញុំឆាក្រៅស្អាតទីនឹងខ្ញុំប៉ណ្ណឹងទេចាអរគុណច្រើន